បាទសួស្តីមិត្តភក្តិអរគ្នាជួបគ្នាសាយថ្មីម្ដងទៀតពីវីដេអូឆ្លាក់អក្សរខ្មែរហើយថ្ងៃនេះខ្ញុំនឹងព្យាយាមឆ្លាក់ឈ្មោះបងប្អូនយើងនៅគាត់សំណុំពរឆ្លាក់ឈ្មោះលុនដេវីតហើយនឹងមានមួយចំនួនទៀតមានច្រើនមានមួយកំផានមានសារឿនមករាមានសីហនីហើយមានខ្លោឆ្លាក់ដើមថ្នោតទៀតបាទឥឡូវថ្ងៃនេះនឹងជាយាមឆ្លាក់ឲ្យលុនដេវីតមុនដោយសារគាត់សំណុំពរយូរហើយហើយចំពោះបងប្អូនមួយចំនួនផ្សេងទៀតដែលខ្ញុំរៀបរាប់មិញហ្នឹងគឺរងចាំនៅវីដេអូក្រោយណាហើយដូចខ្ញុំបានជម្រាបកាលពីវីដេអូមុនអញ្ចឹងថាខ្ញុំនឹងជាយាមធ្វើឲ្យក៏ប៉ុន្តែយូរបន្តិចហើយឯសារមកយ៉ាងនេះខ្ញុំរវល់មែនទែនរវល់ខ្លាំងណាហើយទើបតបានទំនេរហើយខ្ញុំក៏បិទទំនេររៀងពីរថ្ងៃដែរហើយប៉ុន្តែរៀងអស់កម្លាំងអញ្ចឹងទៅអត់បានធ្វើឲ្យទៅហើយឥឡូវខ្ញុំនឹងព្យាយាមធ្វើឲ្យហើយកុំភ្លេចជួយចុច Subscribe អស់គ្នាផងបងប្អូនអស់គ្នាដោយសារខ្ញុំខានធ្វើយូរហើយណាហើយអរគុណទាំងអស់គ្នាដែលបាន Commentហើយនឹងមានការអត់ធ្មត់ជាមួយគ្នាខ្ញុំនៅតែធ្វើឲ្យប៉ុន្តែដូចខ្ញុំបានថាអញ្ចឹងណារឿងយូរបន្តិចតោះឥឡូវយើងមើលអស់គ្នាពីរបៀបឆ្លាក់អក្សរមូលលុនដេវីតឈ្មោះបងប្អូនលុនដេវីតបងប្អូននិងបងនេះណាខុសត្រូវសូមអធិស្ឋាន